បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនអរគ្នាសូមស្វាគមន៍ជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទច័ន្ទរារូឡានបាទនៅថ្ងៃនេះដែរខ្ញុំបាទមានឡាន Ssangyong សេរីឆ្នាំ2000បាទ15ថ្ងៃម្ដងបាទតែធ្វើមកការ live review ដើម្បីសបផ្សាយជូនបងប្អូនយើងដែលគាត់កំពុងស្វែងរកឡានទូទៅថ្លៃដើម្បីយកទៅប្រើប្រាស់ជាលក្ខណៈបកអាជីវកម្មខ្នាតតូចខ្ញុំក្តីបាទដឹករោងចក្របាទខាងសាលារៀនឬក៏ក្រុមហ៊ុនបាទដឹកភ្ញៀវអីណាបាទតាមតម្រូវការរបស់បងប្អូនអត់ទេអញ្ចឹងដើម្បីបងប្អូនចំណេញពេលវេលាបានច្រើននៅក្នុងការដែលស្វែងរកមើលឡានពេញឡានបងប្អូនអាចតាមដាន3 4 5នាទីពីការ live ចេញពី channel របស់ខ្ញុំមកតមើលឲ្យពេញចិត្តកាលណាដឹងពីឡាននិងតម្លៃខ្លះខ្លះចាំបងប្អូនមកតបឋានទៀតបាទដើម្បីឲ្យយើងចំណេញពេលវេលាបាទឡាននេះដែរស្លាលេខភ្នំពេញ 2S7581 បាទស្លាលេខវែងមានខ្សួរកូនហើយស្រេចហើយឡានវិញនៅសំណុំស្អាតបាទមេមានតាន់ពុកម៉ាស៊ីននេះមកអែមតែម្ដងហើយឡាននេះគេលេងឈ្នាន់ជាន់ជើងហើយបាទអញ្ចឹងបងប្អូនយកទៅប្រើតែម្ដងឯកសារគ្រប់ចាស់ដើមឯងមកកផ្លែបងប្អូនណាបាទយើងយកទៅដឹងតែប្រើតែម្ដងអត់ប្រមាណរៀបចំច្រើនទៀតទេជាមួយនឹងឡានស្អាតបាទឥឡូវយើងមើលពីខាងក្នុងឡានតិចបងប្អូនបាទបាទក្នុងឡានក៏អីស្រោមពូកបាទបាទមានម៉ាសេតហើយអស់បាទកំរាលតាផ្លោបាទញ៉េ USB Bluetooth ហើយក៏អីបាទអញ្ចឹងឡាននេះគឺគាត់ដាក់ខាងសាលារៀនហ្នឹងបាទអញ្ចឹងគាត់លេងម៉ូតលេងអីហើយអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនដែលគាត់ចូលចិត្តចង់បានឡានដែលមានការតុបតែងហើយស្រេចស្រេចអញ្ចឹងគឺងាយបងប្អូនអាចទៅមើលសរោសរោមកព្រះនេះបានណាបាទតែទៅតែមកដល់ក្នុងល្ងាចនេះទេបាទមកដល់ទីមគឺខ្ញុំរូបរះមកថតដើម្បីផ្សព្វផ្សាយជូនបងប្អូនយើងមើលទៅបាទអញ្ចឹងពេលដែលគាត់ឃើញហើយគាត់តាក់ភ្នែកតាក់បេះដូងខ្លះហើយបាទបងប្អូនអញ្ជើញមកមើលផ្ទាល់ទៀតបាទកាន់តែលម្អិតបាទការ live វាបាន 80% ហើយណាបាទនៅ 20% ទៀតតើបងប្អូនមកផ្ទាល់បាទអញ្ចឹងយើងបានដឹងពីឡានដឹងពីតម្លៃដឹងហើយហើយអស់ហើយឡានដោយការរៀបរាប់ទានាជូនបងប្អូនមកឡានមួយមួយពីម្ចាស់ដើមដែលអត់មានបុកមានប៉ះបាទអត់មានកាតបាទយើងយកមកគឺតាជូនលើឡានឯកសារឡានជូនប្រមាណបងប្អូនអត់គ្នាណាបាទអូខេឥឡូវខ្ញុំថតពីក្នុងហើយបាទខ្ញុំថតពីចំណុចសំខាន់បាទមេសាក់ស៊ីឲ្យបងប្អូនមើលបន្ថែមទៀតណាបាទហើយកាន់តែលម្អិតបាទបាទបាទមេសាក់ស៊ីមានពុកមានអីទេបងប្អូនណាបាទនេះបងប្អូនមើលទៅឃើញហើយចឹងឡាននេះគឺថាយើងយកទៅប្រើយកទៅដឹកបានណាបាទតម្លៃអីគឺខ្ញុំដាក់ខាងក្រោមនៃចំណងជើងវីដេអូនេះហើយបាទសំបកកង់ថ្មីថ្មី 80% ហើយបាទយើងយកទៅអត់បាទរៀបចំមិនច្រើនទេយកទៅប្រើយកទៅដឹកបានតែម្ដងណាបាទបាទហើយខ្លាលេខវាវែងហើយអស់ហើយបាទអញ្ចឹងខ្ញុំបាយក្រោយតិចបាទបាយពីខាងក្រោយដើម្បីឲ្យបងប្អូនមើលបាទក្រោយគេលេងយ៉ាងដូនលេងហើយបាទកែងកែងហ្នឹងនៅស្អាតណាបាទនេះបងប្អូនណាបាទចឹងឡានដែលយកមកមួយមួយគឺថាដល់បងប្អូនពិបាករៀបចំតុបតែងទេបាទបងប្អូនយកទៅគឺដឹងតែប្រើតែម្ដងទៅបាទបាទតាក់តូននឹងសម្រស់ឡានណាបាទនិយាយទៅលេងហើយវាស្អាតស្អាតមកតាំងឡាននៅទីក្រុងភ្នំពេញលេខទូរស័ព្ទខ្ញុំដាក់3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងវីដេអូហើយបងប្អូនណាបាទចឹងបានឡានមួយមួយមួយម្ចាស់ដើមគេលេងមកហើយយើងអត់សូវចំណាយលុយកាក់ពេលវេលាធ្វើហែមថយទៀតទេបាទស្លាលេខវាបងប្អូនណា 2S7581 អូខេខ្លាលេខវែងហើយស្អាតបាទនេះជើងក្រោមបាទស្អាតមេនេះអត់មានពុកមានទេស្កង់សគួយកណៃថ្មីថ្មីដែរបាទអញ្ចឹងបងប្អូនយកទៅគឺប្រាំស្រួតបាទថ្លៃអីធូរធូរថ្លៃបងប្អូនដាក់នៅក្រោមដងជើងនេះអត់កាប់ថ្លៃខ្ពស់ពេកទេបាទអើយស្រួលចរចាគ្នាទឹកទីវិញឆាប់ខ្លៃបាទអញ្ចឹងបាទមេសាក់ស៊ីវិញខ្ញុំបង្ហាញជូនបងប្អូនមើលហាញបាទបាទឡានស្អាតស្អាតអស់ហើយបាទអញ្ចឹងបើសិនជាបងប្អូនបងប្អូនគ្នាមានចរាចរណ៍ឃើញហើយទេបាទឡើងមកបាទពលាជូនមកសម្រាប់មានការផ្ទៃបរំបាទឡានស្អាតស្អាតពីម្ចាស់ដើមមួយមួយនេះបាទគាត់លក់ដូរសេរីលក់ដោះសេរីជីវភាពបញ្ហាអញ្ចឹងដែរបាទអញ្ចឹងយើងទិញមកបន្តបន្តយើងតម្លៃទៀបជាងឃ្លាំងធំធំនឹងតាមទីផ្សារនានាបាទព្រោះយើងលក់លក្ខណៈអនឡាញណាបាទនេះបងប្អូនណាបាទបងប្អូនមើលឲ្យចំណាំបរំអូខេបងប្អូនឡើងមកបន្តបន្តទៀតមកបាទយើងឡើង
ៃបាន 80% នៅឡានទេបាទតាក់តនឹងបាតមេឡុកសិននេះណាបាទអត់មានហុយមានហើយទេអត់លេដើរស្រួលបងប្អូនអាចមកមើលតេសបច្ចៈខែមកថយទៀតបាទធម្មតាតែយើងសម័យនេះគឺយើងមើលឡានសិនពីថ្ងៃសិនហ្នឹងយើងដឹងដំណឹងដឹងហើយពេញចិត្តខ្លះខ្លះយើងឡើងមកវាស្រួលចំណេញពេលវេលាមកមិនប្រហែលទេហើយឡានមានច្រើនទៀតមិនមែនថាយើងមានតែប៉ុណ្ណឹងបងប្អូនណាយើងនឹងមានច្រើនសម្រាប់ទទួលប្រហែលបងប្អូនគ្នាបាទក្នុងការមើលបាទអញ្ចឹងតម្លៃខ្ញុំដាក់ក្រោមចំណងជើងវីដេអូនេះហើយជាមួយនឹងលេខទូរស័ព្ទ3ប្រព័ន្ធបាទងាយស្រួលបងប្អូនពុកម៉ែមើលតាក់តងមកហើយអត់ប្របាររត់ទេថ្លៃក៏អត់លាក់លៀមដែរថតដាក់ឲ្យមើលដឹងបាទអញ្ចឹងបងប្អូនគិតថាលទ្ធភាពមកមកអាចមើលបានចរចាឆាប់ត្រីគ្នាបាទអូខេវីដេអូនេះខ្ញុំសូមចប់ការ live ប៉ុណ្ណេះអរគុណច្រើនបាទជួបគ្នាជាមួយខ្ញុំនៅវីដេអូថ្មីមកក្រោយៗទៀតបងបាយបាយ